អូខេអមមិសួរណាចាមិសួរថ្ងៃនេះអមព្រមខ្លាំងបន្តិចចាអឺតឡងនឹងតឡងកំពុងតែចរចាគ្នាត្រូវប្រកបបានអីបានចាត្រូវប្រកបបានអីបានអូខេសំសៀមម្នាក់មួយឡាច់សៀមឡាច់សៀមមកណាឡាច់សៀមឡាច់សៀមមកអូខេសម្រាប់បងស្រីបងស្រីទាំងអស់គ្នាបងស្រឡាញ់លោកប្រជាក៏សូមឡាច់សៀមម្នាក់មួយហើយបើសិនអឺបងស្រីបងស្រីចង់ឃើញពីសម្អាងការស្អាតស្អាតថ្ងៃខ្ញុំមកមានការណែនាំមកជាមួយនឹងអសំលៀកបំពាក់ក៏ដូចជាសម្ពុតចាមានច្រើនពណ៌ច្រើនចាក្បាច់ច្រើនលក្ខណៈថាតែកោមចាច្រើនកោមនឹងជាមួយនឹងលក្ខណៈសំលៀកបំពាក់លក្ខណៈជាប្រពៃណីប្រពៃណីទទួលភ្ញៀវចាបែបជាខ្មែរចាបែបជាខ្មែរបែបជាឈៀងខ្មែរព្រលឹមឡើងទៅទូភ្ញៀវហ៎វាមានក្បាច់មានជាកោមរចនាឡើងស្អាតចាអញ្ចឹងសម្រាប់បងស្រីបងស្រីក៏ដូចជាជំទាវអស់លោកលោកស្រីនេះកញ្ញាដែលកំពុងតាមដានចាខ្ញុំមិនមែនជាវិធីកោទេចាគឺជាអ្នកលក់លែប៉ុន្តែដោយសារជារូបរាងខ្ញុំចាអមនៅពេលដែលមានអ្វីដែលល្អល្អខ្ញុំតែងតែចែករំលែកចាតែងតែចែករំលែកចែករំលែកនឹងលុត្រាតែល្អដែរបើអត់ល្អគឺបញ្ចោលឲ្យលើប្រយ៉ាងកែទុកមុខទេมันអីមកធ្វើលៀបក្រែមខំប៉ក់ដូចសេយើងមកធ្វើមកនិយាយប៉ប៉ាច់ប៉ប៉ោចអត់ប្រយោជន៍អត់អំពើអត់ក៏ទេគេបញ្ចោលលុត្រាថាអូបើគាត់ល្អមែនចាំយើងចាឃោសនាគុំចិត្តទៅឃោសនាណាគេហែកមកលើប្រយ័ត្នអត់ទេចោលអត់ទេណានិយាយលេងបានណាអញ្ចឹងមកដល់លុត្រាតែចាស្អាតប៉ិតប្រកបចាអញ្ចឹងសម្រាប់អតិជនចាអតិជនមិនថាអតិជនលេឬក៏អតិជនសមាគមព្រោះមនុស្សយើងគ្រប់រូបណាសម្រាប់បរោះឬក៏នារីចាខាងស្វាមីឬក៏ខាងអដាមភរិយាឬក៏គូតដងសង្សារយ៉ាងចង់ការយ៉ាងណាចាមានសិទ្ធណែអូនបងស្រឡាញ់សមាគមនេះណែបងអូនស្រឡាញ់សមាគមនេះអញ្ចឹងគឺមានសិទ្ធសម្រាប់ចាអញ្ចឹងសម្រាប់បងស្រីបងស្រីដែលគាត់ចាចិត្តរៀបអាពាហ៍ពិពាហ៍ឬក៏កម្រងឬក៏ថាអូនដល់ជ្រើសរើសសមាគមណាទេតិចទៀតខ្ញុំលើកកោមួយមើលចាជាមួយនឹងសម្ពុតចាជាមួយនឹងចាចាថ្មីថ្មីដែលកុំទៅមកដល់សម្ពុតថ្មីថ្មីថ្មីស្រឡាំងតែម្ដងបាត់ថ្មីទេចាធានាមកចារដូវកាលថ្មីមួយពីររដូវកាលទៅមួយរដូវកាលគឺតែថ្មីរហូតចាអត់មានជន់ដានជន់អីណាជន់ម៉ូតជន់ម៉ាំងអត់ទេអត់ទេដែរអត់ទេគឺគូខ្លួនឯងឆ្នៃរចនាដោយថាកូនខ្មែរប៉ិតប៉ិតចាកូនខ្មែរប៉ិតប៉ិតអញ្ចឹងសម្រាប់បងស្រីបងស្រីក៏ដូចជាលោកជំទាវអ្នកមីងចាចង់បានថ្ងៃពិធីពិសេសរបស់កូនឬក៏របស់ខ្លួនឯងណាខ្ញុំនិយាយមែនណាគួរតែជ្រើសរើសសម្អាងការយូរ៉ាហ្គោលអានេះខ្ញុំនិយាយពាក្យប៉ិតមកចាថ្ងៃហ្នឹងមានការ discount ពិសេសចាថ្ងៃនេះគឺមានការ discount ពិសេស20% 20%ចាសម្រាប់អតិថិជនរបស់កូនកមុំដែលគាត់ចង់កក់ពីថ្ងៃនេះសម្រាប់គាត់រដូវកាលក្រោយថ្មីហ្នឹងគឺរដូវកាលហ្នឹងគឺពីខែ11ទៅហ្នឹងហើយអញ្ចឹងគាត់អាចវៃស្ដាក់សម្អាងការយូរ៉ាហ្នឹងហើយសម្អាងការយូរ៉ាហ្គោលវៃសម្អាងការយូរ៉ាហ្គោលគឺចាញ់លាច់ភ័យក៏ផ្លុក follow មួយផ្លុកចាផ្លុកចាហើយនៅក្នុងហ្នឹងមានកញ្ចប់តម្លៃ3តម្លៃចា3តម្លៃអញ្ចឹងទៅឯងមាន5000 7000និង9000លក្ខណៈពិសេសកញ្ចប់ទាំង3ហ្នឹងមានខុសៗគ្នាចាមានកាត់ថ្មីនិងមានថ្មី 50% និងមានកអាវយើងរើសទូទៅសម្រាប់នៅក្នុងហាងអញ្ចឹងក្នុងថ្ងៃនេះចង់និយាយពី promotion ពិសេសសម្រាប់សម្អាងការយូរ៉ា Gold គឺកញ្ចប់5000 discount 20% ចា
ចឹងពិសេសមែនតើបើសិនជាអត់មានការ discount ទេភ្ញៀវជាទូទៅមករាល់ដងគឺតម្លៃ 5,000 នេះគឺពេញហ្មងចា 20% ចុះបាន 1,000 ណាយប៉ែចាចាហ្នឹងហ្នឹងហើយចុះបានច្រើនមែនតើអញ្ចឹងហើយខ្ញុំចង់ប្រាប់ខ្ញុំចង់និយាយពីបេះដូងខ្ញុំនិយាយពីអារម្មណ៍ពិតរបស់ខ្ញុំណាអឺគឺសម្អាងការមយូរ៉ាហ្គោលគឺខ្ញុំពេញថ្លើមហ្មងពេញប្រមាត់ពេញបេះដូងគំថាអុយលើកជើងគ្នាឯងអាងតែត្រឡងអត់ទេបើសិនជាត្រឡងខ្ញុំគាត់មានការខ្វះខាតឬក៏ថាអូខេការឆ្នៃប្រឌិតរបស់គាត់ឬក៏អាប់ដេតវាយឺតយ៉ាវគឺខ្ញុំត្រូវថាអូខេត្រឡងណែអញ្ចឹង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 ប៉ុន្តែខ្ញុំអត់មានចាំបាច់ប្រាប់ទេព្រោះខ្ញុំឃើញថាអឺសពតនេះមួយនេះមួយចាគឺលក្ខណៈថាអត់មានអត់មានបាច់ប្រយហ៎អត់មាននៅយុវវ័យថាអូយអឺសពតអូយយប៉ែអាបាច់ប្រយហ៎យប៉ែស្លៀកកើតខ្ញុំគាត់លើកមកញាក់សាច់ត្រើត្រើត្រើទៅចាខ្ញុំកាន់តែលើកពាក់មកញាក់ញាក់សាច់ត្រើត្រើអត់មានស្គាល់ថាឃើញប្រៃឃើញប្រយហ៎បើសិនជាលើកស្លៀកឃើញប្រៃឃើញប្រយខោមកលេខក្រុមមុនលើប្រយ៉ាចាបងស្រីបងស្រីណាខោមកលេខលើប្រយ៉ាចាបើថានេះហើយនេះគឺជាកូនក្នុងឆ្នាំតំចេញចារដូវកាលថ្មីថ្មីចាចឹងសម្រាប់កូនក្រុមដែរគាត់ថាអូខេបងខ្ញុំមកបរានចំមិនថាសម្រាប់តអ្នកស៊ីស៊ីណាមានបរានមានសម័យមានសភាពសភាពនឹងបែបបែបឲ្យសូទៀតចាសភាពនេះដូចអ្នកលើប្រយ៉ាដាក់លើអេក្រង់នេះចាសភាពតែលក្ខណៈហើយແມ່ນសភាពចេញមកអួយបងសភាពតិចចេញមកអីណាអឺសែទៅដឹងបងអត់ទេហ្នឹងហើយបរានចំបរានសម័យចោលសម័យនេះនេះខ្ញុំឲ្យមើលណាចាបរានចំបរានគឺសម័យចោលសម័យតែម្ដងអញ្ចឹងសម្រាប់បងស្រីបងស្រីដែលថាចង់បាននេះខ្ញុំឲ្យមើលចាហើយអត់មានថាអួយបងបោរិយាមកឯងចិត្តអត់និយាយក្នុងឡាយខ្ញុំទៅដល់អត់មានឃើញសពតបាច់ប្រូចសព្រីសព្រូមកឯងចិត្តតែនិយាយមកឯងអានតែមានមាត់បងអញអង្គតមានមាត់បងអញអង្គតមានដាក់អត់ឆឹងកលោះផ្លាប់ចាំផ្លាប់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 អត់ទេកលោះផ្លាប់មែនតែកលោះការពិតបើកលោះមិនការពិតគឺវាយហែកហែកមាត់ត្មងនេះខ្ញុំធានាឲ្យចាខ្ញុំធានាឲ្យលោកបរិយាយធានាឲ្យខ្ញុំធានា 100% 100% 10000ថាស្អាតបើសិនជីខាងសម្រាប់គាត់ថាអូយការម្ដងឈុលរកាម្ដងទុកថតឲ្យកូនមើលយកដាក់មកអស់ដៃមកអស់ក្បាច់កូនកឡោះមកនេះទីមកកោកឡោះចង់គេចង់ឃើញកោកឡោះខ្លាំងណាស់ឯកោមកទៀតនេះកោនិយាយទៅណាបរានចំបរានសម័យចំសម័យចាហើយមកកោមកចាពូនេះមកចាំកុយកោកឡោះនៅនឹងកុយនេះគេចាំមើលកោកឡោះខ្លាំងកុយចាំទៅចាថ្មីទាំងអស់ហើយបើសិនជាមានថាអូយបងយ៉ាខ្ញុំទៅមើលដល់កន្លែងបន្តែសព្រៃសព្រៃអត់ដូចបងឯងនិយាយសោះហែកមកលើប្រយ៉ាដល់ទេហែកដល់ទេហែកហែកហែកទាំងមកលើប្រយ៉ាហែកទាំងមកដល់ទេដល់ខ្ញុំតានេះឲ្យហ្មងណាអឺដោយសារតែទាំងគ្រឿងអលង្ការប្រកាន់ណាណាទាំងគ្រឿងអលង្ការបើដាច់ដេកដោយក៏បានដែរប្រកាន់មែនតើអញ្ចឹងបងស្រីបងស្រីក៏ដូចជាអ្នកមីងលោកជំទាវដែលកំពុងតែមើលលោកវិយាហ្នឹងបើសិនខ្ញុំនិយាយលេងក៏មានការកត់កងក៏សំខាន់តែបើទៅតែខ្ញុំនិយាយគឺជាការប៉ັດជាការប៉ັດអញ្ចឹងក៏ដូចជាបងស្រីបងស្រីកំពុងទស្សនាបងប្អូនគ្នាឃើញណាថាឲ្យខ្ញុំនៅស្លៀកខ្ញុំស្អាតមែនអត់ស្លៀកស្អាតមែនអត់សម្លៀកអំពាក់រត់ដល់តែខ្ញុំឡាយនៅស្អាតមែនអត់អញ្ចឹងបើស្អាតមែនអាចមកដល់កន្លែងគាត់បានមកដល់កន្លែងគាត់ផ្ទាល់វ័យតាភ័យយូរ៉ាហ្គោលមកគឺចាញ់ហើយចាសិតតាម៉ូតសម្លៀកបំពាក់នៅក្នុងទាំងអស់ចាក្នុងទាំងអស់ហើយនេះមិនទាន់មានគេស្លៀកទេអត់ទាន់ទេអត់ទាន់មានទេចាអត់ទាន់មានទេគ្រប់ពណ៌រសជាតិបែបបត់តាមអូយបងខ្ញុំអត់ចិត្តឆាដូចឌីម៉ាញពណ៌ក្រហមឯងអូខេអូននេះសភាពណាសភាពនារីពួកឯងនៅស្រីយើងច្រឡខុសគ្នាចិត្តខុសគ្នាអ្នកខ្លះគាត់ចិត្តបែបសភាពអ្នកខ្លះគាត់ចិត្តបែបស៊ីវិល័យដូចខ្ញុំមកខ្ញុំចិត្តបែបសភាពក៏ចូលចិត្តស៊ីវិល័យក៏ខ្ញុំចូលចិត្តនោះអូយកពណ៌នេះមួយទៀតពណ៌លើគេនោះចាព
ូនលើគេនេះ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 អានេះអូខេណាសុផុនអូយទៅគឺអូយកូនស្អាតស្អាតមែនតែនចាកូនគឺស្អាតស្អាតមែនតែនអញ្ចឹងអ្នកមីងក៏ដូចជាអូនបងស្រីបងស្រីក៏ដូចលោកទំទាវព្រោះខ្ញុំជឿជាក់ថាមានចាក៏ដូចជាអុកញ៉ាអាដាមតែកំពុងថាអូនមិនដឹងជឿរឿងសមាការណាអញ្ចឹងធៀមខ្លួនហើយចាថ្ងៃហ្នឹងធៀមខ្លួនហើយថាដឹងតែស្អាត 100% មិនមែន99ទេណា100គុណនឹង100មិនមែន99ទេចា100គុណនឹង100សូម្បីតែក្មួយខ្ញុំក៏ការក៏កំពុងតែមកលនសមាការដែរចាក្មួយខ្ញុំក៏ជឿរើសសមាការមយូរ៉ាកូលដែរចាក្មួយខ្ញុំដឹងណាគេចណាចង់ឃើញអាចជឿឡើយខ្ញុំឲ្យជឿបានណាចាហើយសម្រាប់នេះសម្រាប់សុពតណាខ្ញុំណែនាំសុពតខ្ញុំនិយាយពាក្យពិតខ្ញុំចង់ខ្ញុំសុំមកតោចាស់មនុស្សខ្ញុំយកចិត្តបញ្ហាគេទេប៉ុន្តែនេះគឺជាពាក្យពិតចាអើគាត់ឲ្យខ្ញុំនិយាយថាអ្វីដែលល្អគឺល្អអ្វីដែលមិនល្អគឺខ្ញុំសុំនិយាយថាអត់ល្អណាសុំនិយាយចាចាសម្បាកម្មយូរ៉ាកូនគូស្អាតខ្លាំងណាស់ចាអានេះកូនមកសម្រាប់ឈាមសម្រាប់ពាក់អញ្ជើញមែនទេទទួលភ្ញៀវទទួលភ្ញៀវចាអួយលោកប្រយ៉ាចាអូមែនអ្នកខាងបានកើតចឹងនិយាយមិនត្រូវទេចឹងតើតែអមត្រឡងជួយនិយាយគ្នាចានេះបំពែកអញ្ជើញទី1ទី2ទទួលភ្ញៀវចាហើយបើនិយាយពីរឿងព្រឹកព្រលឹមឡើងខ្ញុំដឹងអាព្រលឹមឡើងច្បាស់ណាស់ព្រោះខ្ញុំធ្លាប់ព្រលឹមឡើងខ្ញុំធ្លាប់ព្រលឹមឡើងអាល្ងាចក៏ខ្ញុំធ្លាប់អាព្រលឹមឡើងខ្ញុំធ្លាប់មកណាស់ចាព្រលឹមឡើងចាព្រលឹមឡើងនេះព្រលឹមឡើងមកដោះមកអូនហើយនេះនេះព្រលឹមឡើងនេះជាប្រភេទស្បែកខ្មែរសម្រាប់កូនក្រមុំទទួលភ្ញៀវពេលចាពេលផឹកទទួលកាសឡាចាកូនមើលកូនបងប្អូនគ្នាទទួលកាសឡានេះកូនថ្មីក្នុងរដូវកាលថ្មីនេះតែម្ដងនេះកូនថ្មីណាអញ្ចឹងសម្រាប់បងស្រីបងស្រីចាឈ្មោះអសំអអូនឯងវ៉ៃមយូរ៉ាហ្គោលមយូរ៉ាហ្គោលវ៉ៃមយូរ៉ាហ្គោលសោះខ្មែរណាមយូរ៉ាហ្គោលវ៉ៃមយូរ៉ាហ្គោលចាញ់ផ្លុចឡាច់មួយកត់ follow មួយកឹបអូនឯងតាមដានម៉ូតចាចេញថ្មីរហូតចេញថ្មីរហូតហើយអូនឯងបងមិនស្រឡាញ់ទេឲ្យជេរលើប្រយ៉ាយាយមែនសុបីខ្ញុំតាមមិនតន់ធ្វើត្រឡងមួយគាត់អូយខ្ញុំលួចស្រឡាញ់ណាស់ខ្ញុំលួចស្រឡាញ់ណាស់ជាតិណាទេបានឃ្លៀសបងការហ្នឹងជាតិណាទេឥឡូវមានជាតិហ្នឹងហើយជាតិហ្នឹងហើយជាតិហ្នឹងហើយបើចិត្តកាយហ្នឹងនឹងនេះគូដឹងណាស់ជាតិហ្នឹងគូដឹងចូលមកឥឡូវហើយជាតិហ្នឹងឯងអើយនេះទទួលភ្ញៀវណានេះគឺជាស្បៃហើយបងស្រីថាបងស្រីក៏ដូចជាមីងលោកជំទាវព្រួយខ្ញុំធម្មតាខ្លាចបាត់បាបដែរណាខ្ញុំខ្លាចបាត់បាបដែរបើសិនជាអើយលោកប្រយ៉ាអាបកែញ៉ៃម្នាក់លក់លេបកែញ៉ៃអម្នាក់ហ្នឹងហ៎មាត់ដូចចាបចឹងមាត់ចោចចោចចោចចោអត់ទេអ្នកមីងខ្ញុំខ្លាចបាបដែរណាមីងអ្នកមីងខ្លាចបាបដែរមិនមែនចេះលុំលុំយុត្រឡុយទេណានេះគឺលក្ខណៈថាកូនចាកូននេះដោយស្នាដៃកូនខ្មែរចឹងតែម្ដងចាគឺស្អាតខ្លាំងមែនតើស្អាតខ្លាំងណាស់អញ្ចឹងបើសិនជាបងស្រីបងស្រីចាអឺមួយជាការម្ដងកុំរំលងកុំរំលែងអត់សម្បាងការមយូរ៉ាកូលចាខ្ញុំធានាឲ្យបើអត់ស្អាតទៅហែកមកខ្ញុំនឹងអាទេនដល់ផ្ទះខ្ញុំនិយាយមែនណាអូខ្ញុំមិនចង់និយាយបាច់បបគេហើយខ្ញុំមាននិយាយទេប៉ុន្តែខ្ញុំចង់និយាយថាស្អាតខ្លាំងស្អាតចាស្អាតខ្លាំងតាឥឡូវខ្ញុំឲ្យមើលទៀតចាអើបើស្អាតតិចឥឡូវវាយមើលខ្លួនឯងចាវាយសម្បាងការមយូរ៉ាកូលចឹងណាសម្បាងការមយូរ៉ាកូលចានេះនេះក្បាច់ទៅចាញ់រដូវកាលហ្នឹងបងខ្ញុំប្រហែលនិយាយអ្នកលក់លេណាសម្អាងការគឺនិយាយខុសគ្នាតែភ្នែកខ្ញុំឃើញមកស្អាតឥឡូវខ្ញុំស្អាតដែរកំពុងស្អាតដែរចារចនាគឺចេញមកអ៊ុយកប់អូយប៉េនេះកម្មវិធីផ្ទឹមផ្សែងតាមដៃអ៊ុយស្អាតណា
អូយខ្ញុំចាត់ការឡើងនិយាយទៅម៉ូដមួយមួយទម្រាំបានចេញមកអញ្ចឹងគឺឌីហ្សាញប្រហែលណាមិនងាយស្រួលអញ្ចឹងគិតទេចាគាត់គាត់ថាធ្វើមិនរដូវកាលថ្មីធ្វើអតិជនគាត់ឲ្យមើលទៅផ្កាយហ្នឹងហើយស្អាតគេចាប់អោយទៀកទៀងអូនិយាយពាក្យប៉ិតណាពាក្យអារម្មណ៍ប៉ិតណាកាលពីមិនតន់ធ្វើតឡងគ្នាឈ្មោះសម្អាងការនឹងស្អាតស្អាតមែនថ្ងៃណាបានថតឲ្យសម្អាងការហ្នឹងទេអូយយើងពងមានណាឥឡូវតឡងបាត់ដោយបងប្រាថ្នាណោះឥឡូវដូចបងប្រាថ្នាតឡងបាត់ឥឡូវតឡងបាត់ហើយមានណាសម្អាងការស្អាតនិយាយថាស្អាតមែនទេមហាស្អាតអូនិយាយទៅអត់ចាំបាច់និយាយយើងហ្នឹងនិយាយលើកជើងហ្នឹងអូនិយាយលើកជើងច្រើនទេអឺសំខាន់លើពុកម៉ែបងប្អូនទាំងគ្នាមើលឃើញក្នុងភ្នែកហើយឃើញក្នុងភ្នែកឃើញក្នុង live មិនស្មើនឹងបានឃើញនៅក្រៅទៀតណាចង់ដឹងមកសាកមើលចា៎សាកមើលសាកម្ដងអូសាកម្ដងខ្ញុំគ្រាន់តែចូលដល់សម្អាងការហ្នឹងចូលដំបូងចូលលុងឯងមានទេលុងចាញ់រួចបណ្ដោយលងអានេះយកពេលសុតមុនប្រភេទអាសុតមុនចាប្រភេទសុតមុនទៅតែចេញថ្មីចានិយាយទៅឌីហ្សាញចេញមករាល់ខែរៀបចំម៉ូដតម្រាំបានចេញម៉ូដមួយមួយប្រហែលមិនទេព្រោះឌីហ្សាញយើងអត់មានកូពីគេគឺយើងឆ្នៃម៉ូដឲ្យខ្លួនឯងហ្នឹងបើកូពីគេគឺអត់ពីគេស្រួលទេគាត់ឃើញម៉ូដឲ្យជាងធ្វើឲ្យហ្នឹងឲ្យធ្វើហ្នឹងឲ្យអញ្ចឹងធ្វើឲ្យតែនេះអត់ទេត្រូវធ្វើគូក្បាលខ្លះត្រូវធ្វើគូក្បាលដើម្បីដូចថាឲ្យម៉ូតធ្វើថ្មីឲ្យស្អាតជាងគេឲ្យប្លែកដល់ពេលហ្នឹងអតិជនគេចាប់អារម្មណ៍និយាយទៅសូម្បីតែខ្ញុំនេះក៏ស្រីស្រាញ់នេះខ្ញុំកុំយល់អតេនេះអតេនេះខ្ញុំយកប្តីរហូតហ្នឹងខ្ញុំយល់អតេនេះបើខ្ញុំស្រីស្រាញ់រហូតនេះខ្ញុំកាឌឺអីឌឺអីប្រាប់មយូរ៉ាក៏គេអត់ផុតអីឌឺអីហើយសំខាន់គឺឥឡូវហ្នឹងមានកាឌីសខោនពិសេសដល់ 20% ណាឌីសខោន 20% អញ្ចឹងបើសិនជាមានកម្រោងថាអូខែខោយអីចឹងណាឬក៏ពីខែអីទៀតទៅមានកម្រោថាភ្ជាប់ពីឬក៏កាតអីចឹងតាក់តងហើយនៅតាមខេតអូតឆាតទៅយូរ៉ាហ្គោលហ្មងបើវៃប៉ាប់សំអាងកាមយូរ៉ាហ្គោលវៃប៉ាប់ប្លាប់ប្លាប់ប្លាប់ឡាយផត់ follow ចា៎និយាយមែនណាវៃអូនអូនឯងវៃឆ្វៃឆែកមើលអូនឯងវៃឆែកមើលញាក់សាច់ត្រើញាក់សាច់ដឹកកង្កែបណៃឃើញដែរកង្កែប្រាក់7ហ៎អូនឯងឃើញដាក់អូនឯងទិញកង្កែមួយមក7មកហើយមួយមិនទេដាក់ទេផងបងដាក់ទេវាញាក់តិចទេតែបើដាក់ទេហើយញាក់ត្រត់បងក៏ឃើញអូនអើយអូនមកថាថ្ងៃណាបានស្លៀកឥឡូវមានណាស្អាតអានេះអឺទទួលភ្ញៀវឃើញដឹងទទួលភ្ញៀវទៀតឃើញទេហេតុតែមិនមកអញ្ចឹងហ៎ហើយតាមម៉ែណាតាមតាមម៉ែព្រោះចិត្តគិតថាឆាក់ចិត្តបានពាក់ដែរនេះទទួលភ្ញៀវនិយាយទៅបើយើងលើកចិត្តដល់ស្អាតលូត្រាយើងពាក់នៅខ្លួនចាលូត្រាតែយើងពាក់នៅខ្លួនមិនដឹងថាស្អាតអញ្ចឹងសម្រាប់បងស្រីបងស្រីណាកុំភ្លេចណាໄປផេកមយូរ៉ាហ្គោឡាច់ follow សិចព្រោះហើយតាមតាមម៉ូទ័រហើយបើសិនជាមនុស្សស្រីម្នាក់ម្នាក់ខ្ញុំជឿជាក់ស្រីខ្ញុំស្រីគេណាតែបើខ្ញុំកាឲ្យម្ដងប្រហែលលៀនដងក៏ដោយនៅតែចង់កាឃើញកៅស្អាតពេកហីកាឲ្យបើសិនណាឧទាហរណ៍ហីបងយ៉ាខ្ញុំកាឲ្យអូនយ៉ាមិញកាឲ្យហីកុំរົບខួបអាពីពីពីកុំរົບខួបអីចាំកាលស្អាតឋាននេះចាំកាលកុំរົບខួបមានតែប៉ែមានមកកណោហ្នឹងហ្នឹងហើយគេថាជំនាន់មុនក៏អត់បានស្លៀកពាក់ស្អាតដូចហ្នឹងហ្នឹងហ្នឹងហើយកៅកៅជំនាន់ក្រោយកាហ្នឹងហើយហ្នឹងហើយក៏កម្មវិធីខួបពីពីម្ដងហ្នឹងហើយហ្នឹងហើយគំរូគួតអញ្ចឹងអញ្ចឹងគេថាសម្រាប់បងស្រីបងស្រីដែលគាត់ថាអើយអូនយ៉ាមិញហួយឬបងយ៉ាខ្ញុំកាឲ្យអូនគំរូគួតពីពីអូនដាក់ញាក់សាច់អូនដូចបងប្រាប់ចឹងកែ7ដាក់ម្ទេសផងអូនញាក់ទៅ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 អញ្ចឹងបើសិនជាខ្ញុំនិយាយមានការលេងសាច់ប៉ុន្តែវាជារឿងប៉ិតបើសិនជាពុកម៉ែបងប្អូនទាំងនេះថាអូយអត់ជឿបងយ៉ាសោះមកដល់កន្លែងបានអូនសំខាន់រឿងប៉ិតអូនរឿងប៉ិតណាកុហកគេហកបានតែថ្ងៃណាអូនហកស៊ីបានតែម្ដងណាតែបរោស៊ីសុចរិតបានមួយជីវិតហើយខ្ញុំចូលចិត្តរោស៊ីអីក៏ដោយ
ហេតុអីបើខ្ញុំរស់ស៊ីបានរហូតទេគេជឿខ្ញុំមានស្រឡាញ់ខ្ញុំច្រើនក៏មានអ្នកស្អប់ខ្ញុំដែរប៉ុន្តែយកខ្វល់មានអ្នកស្អប់ទេពួកខ្ញុំសំបីគាត់ញ៉ាំផងហ្នឹងសំខាន់បងស្រីបងស្រីមិនសាណាសាក់ទៅដឹងថា support ដូចជាប្រពៃណីលក្ខណៈថាពាក់អញ្ជើញទទួលភ្ញៀវឈុតកាត់សក់ថ្ងៃនេះគឺខ្ញុំពាក់ថ្ងៃមីនេះជាមួយកូនចៅខ្ញុំនេះឈុតកាត់សក់ចាឈុតកាត់សក់ហើយនេះគឺឈុតទទួលភ្ញៀវមានទទួលផ្កាស្លាមានដូចជាបងប្អូនជាតិចាគ្រប់កម្មវិធីទាំងអស់សូត្រមន្តចាគឺស្អាតគ្រប់ទាំងអស់ហើយម៉ូដដែលស្អាតខ្លាំងបំផុតគឺកម្មវិធីទទួលភ្ញៀវពេលល្ងាចហ្នឹងគឺថាចេញទៅអស្ចារហ្មងអត់ទេយប៉េបើតាមគ្រីតាមដានម៉ូដតាំងពីមិនទាន់ស្គាល់យប៉េឯងបើនិយាយទៅស្អាតគ្រប់ទាំងអស់បើនិយាយទៅពេលនឹងចង់ហែកខ្លួនឯងនឹងស្លៀកបាន100ឈុតហ្មងហ្នឹងហើយឃើញអានេះទាញអានេះទាញអានេះចោលអានេះស្អាតចង្អត់ថាមានអារម្មណ៍ថាចង់ស្លៀកទាំងអស់ហ្មងមានអារម្មណ៍ចឹងក្នុងខ្លួនមែននិយាយទៅកងកងមកគឺគាត់ជ្រួលជ្រៀលគាត់ជ្រួលជ្រៀលហ្មងគាត់ចង់ស្លៀកទាំងអស់តែពេលគាត់រើសទៅគាត់សុំលើសឈុតដល់ពេលដល់ថ្ងៃគាត់ទៅគាត់ហត់ពេកហត់ពេកគាត់ស្លៀកទៅរួចអត់ហ្នឹងម៉ែរឿងពិតចឹងទៅម៉ែគាត់តែពេលមិនទាន់ហត់ហ្នឹងហើយហ្នឹងហើយអញ្ចឹងសម្រាប់បងស្រីបងស្រីកំភ្លេចណាសម្អាងកាមយូរ៉ាហ្គោលអូខេសម្រាប់សម្អាងកាមយូរ៉ាហ្គោលវាយពេកមកវាយសំអាងកាមយូរ៉ាហ្គោលវាយមកឡាច់មួយ follow ដាក់សិចហ្នឹងអញ្ចឹងពេលដល់គាត់ live ភ្លឹបលោតផ្លោត live ភ្លឹបលោតផ្លោតអាម៉ូតអីចេញមកក៏ដេញតន់ដែរឃើញហ៎ដេញតន់រហូតមែនគេពាក់អីធម្មតាសម្អាងកានេះមិនចង់និយាយថាសម្រាប់ការ design ដូចខ្ញុំពងស្លៀកនេះអត់មានតន់មានអ្នកគេស្លៀកទេអត់តន់មានសោះហ្មងទៅយកមកបញ្ជើងថ្មីថ្មីខ្ញុំចាស្លៀកឲ្យបងស្រីបងស្រីមើលថាស្អាតអត់ស្អាតនេះខ្ញុំអត់ងើបឈមហ្នឹងមានកតុយមានដីដូចខ្លាញ់នេះនិយាយទៅការ design ម៉ូតនីមួយៗគឺអស់តម្លៃថ្លៃចាមិនមែនសំអាងផ្សេងយើងមិនមែនថាប្រាប់គេណាមិនមែនសំអាងគ្រប់ទាំងអស់គេហ៊ានតម្លៃចេញឈុតមកពិសេសចឹងឯងព្រោះអីឈុតមួយមួយថ្លៃហើយចឹងទៅមិនមែនដូចថាគាត់ចង់ design ដូចយើងគាត់ធ្វើបានទេចឹងសំអាងយើងប៉ាត់មែនតែតម្លៃវារៀងខ្ពស់ក៏ប៉ុន្តែសម្លៀកបំពាក់ចេញទៅក៏មើលឃើញតាមនឹងដែរចាកាលណាធម្មតាក៏អាចមានតម្លៃយើងក្លែកមកវឹកឃើញមកចូលភ្នែកចឹងហ្នឹងតែទាញហ្មងមើលទៅការដិននៃហ្នឹងអូចេញមកអស្ចារសម្រាប់តែអូនិយាយអស់ទៅអានេះយើងអង្គុយនិយាយពីពិតហ្មងយើងអត់ថាអឺខ្ញុំក៏សុំទោសបងស្រីបងស្រីអ្នកនេះកំណាខ្ញុំនិយាយនេះកំណានៃអើនិយាយហ្វេនស្ដាប់និយាយឪពុកម៉ែបងប្អូនស្ដាប់ឬក៏លោកជំទាវក៏ដូចអុកញ៉ាអាដាមហ្នឹងស្ដាប់ហ្នឹងណាឥឡូវខ្ញុំនិយាយតាពីអ្នកចប៉ែកខ្ញុំហ្មងណាកាយខ្ញុំតោះស្គាល់គាត់ខ្ញុំថាអូយសម្អាងការស្អាតមិនម៉េះស្អាតមែនទេណាខ្ញុំថាស្អាតខ្លាំងមែនទេអានឹងនិយាយពីអ្នកគ្នាយើងហ្មងណានិយាយពីអារម្មណ៍ក្នុងចិត្តគឺស្អាតខ្លាំងមែនទែនដល់ពេលបានមកស្គាល់អូញ៉ាក់សត្វត្រូវរឹងកែបពាក់រហូតពាក់ពាក់រហូតពាក់ឈប់ពាក់ព្រមឈប់សោះហើយសួរធ្ងន់អត់ដូចមិនដឹងធ្ងន់បើស្អាតយ៉ាងហ្នឹងមិនដឹងធ្ងន់ខ្ញុំស្ពាយហើយខ្ញុំយងហើយជួបបើស្អាតដែរដូចរាជនីសម្រងណាមិនចង់ស្អាតដល់ពេលណានៅមុខនឹងហាងខ្ញុំនៅមុខនឹងអូហាងនៅមុខនឹងទៀតមានហាងនៅមុខនឹងទៀតអូខេអញ្ចឹងសម្រាប់ជិតដល់គ្នាកុំភ្លេចណាវាយហាមយូរ៉ាហ្គោលអូខេហើយជាពិសេសកក់ពីថ្ងៃនេះអឺនិយាយទៅប្រម៉ូសិនមានមួយខែអឺសម្រាប់ឲ្យកូនកំងកត់មកកក់ណាគឺអឺ discount តែ 20% ចាដល់តែ 20% អញ្ចឹងក្នុង 2K ជាង 73K ដែលខ្ញុំឡាយ2ទូរស័ព្ទ3ទូរស័ព្ទនេះហ្នឹងអឺវាយមយូរ៉ាហ្គោលបងប្អូនវាយមយូរ៉ាហ្គោលទៅគឺឃើញរោមស្អាតស្អាតហើយវាយទៅហើយមកសួរព័ត៌មានមកសួរព័ត៌មានមកមើលកន្លែងសិនមើលសម្លៀកបំពាក់សិនមើលសិនកុំចិត្តបន្ថយហើយមួយទៀតខ្ញុំនិយាយមួយទៀតហើយបើថាខ្ញុំនិយាយខុសក៏វិញចោលនិយាយត្រូវទឹកកុំនិយាយថាពេលដែលមើលកៅថ្ងៃមើលកៅសេងថ្ងៃកៅសេងកុំនិយាយកុំនិយាយទៅពេលថ្ងៃមើលកៅសេងដល់ពេលថ្ងៃស្លៀកសេងអាកូនកំលរវល់កុំនិយាយកុំនិយាយពាក្យហ្នឹងកុំនិយាយពាក្យហ្នឹងមកខ្ញុំនិយាយពាក្យហ្នឹងមកខ្ញុំអត់ចូលទៅជីកហ្មងខ្ញុំក្តៅបំផុតរឿងតែពេលទៅនិយាយ
សពតស្អាតណាដល់ពេលថ្ងៃស្លៀកបាយប្រុយប្រងខ្ញុំក្តៅហ្មងអាចារ្យនឹងក្តៅហ្មងហើយកុំនិយាយកូនក្មុំគ្រប់រូបអាថ្ងៃនឹងគ្រារវល់ធ្វើចឹងដាក់គ្នាអត់មាននេះនេះគឺអត់ទេភ្លឹងយកតែមងភ្លីទៅភ្លឹងខ្ញុំពួកអីដែលសារយើងធ្វើអញ្ចឹងយើងចេញតែដើម្បីយើងយកគេឈ្មោះហ្នឹងហើយយកគេឈ្មោះកាលណាយើងធ្វើលំលំយើងធ្វើស្រាច់តែចិត្តយើងចង់កេងចំណេញការមករោងយើងដាក់ទៅមកជួជ្រោងច្រាងស្អាតយកអាកប់សេរីដល់ពេលស្អាតមែនទែនចេញពីកញ្ចក់ហ្នឹងហើយរស់ស៊ីចេញពីកញ្ចក់ចាបានតែមួយថ្ងៃទេចេញពីកញ្ចក់ចាចេញពីកញ្ចក់បងប្អូនទាំងអស់គ្នាចេញពីកញ្ចក់គិតលុយឯងញាក់សាច់ធើធើខ្ញុំអត់ប្រអាប់ទេណាប៉ុន្តែកុំធ្វើអញ្ចឹងដាច់មួយដាច់មកខ្ទេចដាច់មកខ្ទេចហ្មងដាច់មកខ្ទេចទំលាប់រស់ស៊ីអីយើងយកគេឈ្មោះបានមួយជីវិតដូចស្បាងការអញ្ចឹងដែរយើងយកកិត្តិយសគេឈ្មោះយើងយកមកប្រើបានមួយជីវិតអត់មានថ្ងៃគេយកសពតឲ្យមើលសតនេះបែបព្រីលីងអាឡងស្រលតទៅពេលថ្ងៃយកស្លៀកគ្នាលេងស្បែកជើងក៏ល្ហាច់អាខ្សែក្បាត់ក្បាច់ហើយអាសពតសប្រៃសប្រយអឺខ្ញុំមានបងប្អូនការច្រើនណាខ្ញុំក៏ធ្លាប់ចាដែរខ្ញុំមានសែនទេខ្ញុំដឹងចាហើយនេះប្រអប់ស្បាងការណាទេគ្រាន់ខ្ញុំចង់និយាយថានិយាយពាក្យហ្នឹងអញ្ចឹងបងប្អូនទាំងអស់គ្នាគួរយល់ចំណុចមួយហ្នឹងចំណុចមួយហ្នឹងគឺខ្លាំងអាតកូនកំមុំរវល់អញដាក់ស្អាតឲ្យទេមើលទៅមិនដឹងសែសែមិនល្បីដែរអញដាក់មកលមុំឲ្យពេលនិយាយនេះទៅពេលដាក់អានោះទៅណាតែផ្លេចចាំមាត់មនុស្សតគ្នាចាឥឡូវទៅសាប់អត់ស្មោះកូនចៅគាត់យកទៅនេះទេហ្នឹងហើយបាទអូខេតោះឥឡូវសម្រាប់ចិត្តដែលចង់បានអមលេឬក៏មិនសើព្រោះទៅអត់ស្មោះដែរតែម៉ោងណាគេអឺណាតណៃបិទនៅនេះឥឡូវសាប់នេះទៅឲ្យគាត់នេះឲ្យគាត់ឡាយទៅឥឡូវទៀតយកឲ្យគាត់ឡាយព្រោះនេះអឺតែយកឡាយសាក់ថ្មផងសល់នេះអឺអស់បាត់ឲ្យលឿនយកឆ្នាំសាក់មកឲ្យលឿនដួកំងើបអឺទទួលថតរូបអត់នោះមានកាត់វ៉ៃថតរូបតបកែងចាវ៉ៃវ៉ៃចូលវ៉ៃចូលភ័យមូរ៉ាកូលណាព្រីវីឌីងអីមានទាំងអស់ចាវ៉ៃភ័យមូរ៉ាកូលណាចាតែពាក់ព័ន្ធជាមួយនឹងអូនឆ្នាំសាក់ឲ្យលឿនតិចណាបំពាក់អីពាក់ព័ន្ធមួយការគឺមានទាំងអស់ឲ្យលឿនតិចមកអស់ហើយរត់លើហើយចំភៅតាក់តោសៃអស់ហើយអើលឿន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 វើយយកខោបែរតែខោមកអើលឿនអុយផៅបែរតែយូរទៅអស់ណាតែយូរអស់នេះមកអូខេឥឡូវខ្ញុំសុំ like តែមួយនេះបានហើយបងអើពី5000ឡើងបងមាន5000អូនក៏ប៉ុន្តែឥឡូវអ្នកចាប់5000នោះមាន discount ណាអូន discount ដល់តែ20% ទៅនោះឡាយនោះចឹងបើសិនជាអនឡាញអ្នកចង់បានលេតែគាត់ប្រហូសិនថែមកដោឲ្យអឺថែមរង្វាន់ឲ្យតានេះណាភ័យអ្នកបានហើយព្រោះឯបងអត់ដែរប្រហូសិននេះនេះដែលសារអឺដែលថាកងតំណរសម្រាប់រដូវកាលថ្មីហើយមានជំងឺកូវីដអីផងអញ្ចឹងខាងសំអាងគាត់ discount ទៅណាព្រោះដោយសារតែមែនទេអញ្ចេះដោយសារតែយើងមានកូវីដចឹងគាត់ក៏ពិបាករលុយដែរអញ្ចឹងយើងក៏មានការយកយល់ទៅដល់កូនកន្លោកូនកមុំអញ្ចឹងទៅហ្នឹងហើយយើងចង់ឲ្យគាត់ស្អាតក្នុងថ្ងៃមង្គលការរបស់គាត់សូម្បីតែរួមខ្ញុំផ្ទាល់រួមខ្ញុំផ្ទាល់ខ្ញុំចង់ស្អាតនៅពេលដែលថ្ងៃដែលខ្ញុំរៀបអាពាហ៍ពិពាហ៍ដែរអញ្ចឹងបងស្រីបងស្រីដែលគាត់អត់និយាយទៅបាក់ជឿខ្ញុំទេព្រោះខ្ញុំពេលខ្លះខ្ញុំឡាយនឹងឡាយមកជឿតែគេជឿខ្ញុំទេខ្ញុំចូលចិត្តឲ្យឃើញទៅវើជាស្ដាយទំលាប់ល្អរបស់ខ្ញុំចូលចិត្តឲ្យឃើញទៅវើជាស្ដាយចាមិនបាច់ជឿអុយលោកប្រយោបកាយនិយាយណាមកដូចចាប់ខ្ញុំចាប់សំខាន់ទៅវើជាស្ដាយចាមកដល់មើលល្អមែនអត់លោកប្រយោបកាយនិយាយណាម្នាក់ហ្នឹងជឿមើលទៅអត់ល្អទៅវើហែកមកតែនៅទីហែកយកតែនេះហើយតែយកតែនេះហើយ
ហើយនៅក្នុងហ្នឹងកញ្ចប់ 5,000 ហ្នឹង discount ដល់តែ 20% និងសល់តែ 4,000 ទេហើយនៅក្នុងហ្នឹងមិនមែនមានតែសម្អាងសុទ្ធទេគឺមានទាំងអស់តែមានតាំងពីអាចារ្យភ្លេងខ្មែរមីក្រូម៉ាស៊ីនភ្លើងអីនៅក្នុងហ្នឹងមានទាំងអស់អឺឥឡូវអញ្ចេះសំខាន់អ្នកដែលគាត់ចង់ដឹងគាត់ឆាតទៅហ្មងហ្នឹងហើយវៃមយូរ៉ាគោលឆាតទៅផ្លុតសួរព័ត៌មានតែចាសួរព័ត៌មានអើសួរព័ត៌មានទៅដើម្បីឲ្យវាបានព័ត៌មានយ៉ាងលម្អិតចាអូខ្ញុំនិយាយទៅអត់ចេះវិធីកោដល់ពេលឥឡូវមែនតើចង់ចេះវិធីកោតាដូចចង់ឈប់លក់លែងចង់ធ្វើវិធីកោម្ដងមែនតើឥឡូវចង់ចេះវិធីកោហើយដូចថាបើបើហាសັບយើងនោះមិនចេះរីងស្ងួតចាមិនចេះរីងស្ងួតដូចតែវាចេះទៅរលូនណាហើយយើងនិយាយក៏ដោយបងស្រីបងស្រីណាខ្ញុំសុំនិយាយពាក្យមួយចោះគេថាមនុស្សយើងហ៎សិសុចរិតនិយាយទៀងត្រង់ណានិយាយអត់ចេះជន់ដានទេតែបើកលិចកលិចបាត់ឯក្នុងដៃហ៎តាមបានម៉ាននេះឡាយ2ខែ3ខែគេជន់កតុយជាប់គេជន់ជាប់ថ្ងៃមុនវាចេះសម្ងាត់នេះមិនចេះឃើញទេគេជន់កតុយជាប់តែបើទីងត្រង់គេអត់ជន់កតុយទេអញ្ចឹងដូចខ្ញុំនិយាយព្រឹកសម្អាងការអញ្ចឹងតែសម្អាងការស្អាតថាស្អាតហើយហើយមកនិយាយមកឃើញអត់ស្អាតវិញមកហែកមាត់ខ្ញុំមែនណាខ្ញុំមិនហែកមាត់ខ្ញុំមែនណាអត់មានមកបានលុយខ្ញុំមកបានលុយត្រឡងខ្ញុំទេមកហែកមាត់ខ្ញុំនេះហើយការងារខ្ញុំសុំចូលឲ្យមកខ្ញុំធំអីមកធំនឹងអីមិនទាន់សម័យមែនមិនទាន់សម័យទេដោយសារតែសម្អាងការស្អាតមែនចានិយាយទៅនិយាយប៉ែនិយាយពាក្យប៉ិតចានិយាយពាក្យប៉ិតអត់ទេសម្អាងការមយូរ៉ាហ្គោលវៃអនវៃអសខ្មែរសម្អាងការមយូរ៉ាហ្គោលចាអញ្ចឹងសម្រាប់ដូចបងស្រីបងស្រីចាអីគេបងថតហ្វ្រីវីឌីងអូនឯងឆាតទៅផ្លឹកឆាតវៃមយូរ៉ាហ្គោលអសខ្មែរបើអសខ្មែរនឹងបងចេះហើយចេះជាងបងត្មងអត់ដូចបងទេបងមយូរ៉ាហ្គោលបងវៃរ៉ាត់ដប់ដប់ដើតមយូរ៉ាហ្គោលបងនៅមយោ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 នៅយោសូយូយូនៅនៅហ្គោលនៅហោចង្កោសូនអីណាលយដែរអូយអូនណាបងចាញ់ហើយនៅស្អោហ្គោលលងហ្គោលមកចាញ់អូនអើយអូនអូនឯងវៃផ្លឹបចាញ់ផ្លឹបប៉ូឡូដាក់ហ្វូឡូដាក់សិចសិចហ្វើអូនឯងចោចាងទៅអូនឯងតាមដានមកកៅកន្លែងបងតាគឺមកកៅចាញ់ឃើញហើយបងស្អាតទាំងអស់ហ្នឹងឯងអូនឯងគេមកពាក់ឡាយស្អាតទាំងអស់ហើយអូនឯងក៏មកស្នាយបងស្រីបងស្រីមកស្ដាយក្រោយខ្ញុំនិយាយមកណាមកហ្នឹងបើសិនខកបំណងនៅលើខាងគាត់មករឿងខ្ញុំបើខកបំណងលើខាងគាត់ខ្ញុំមានទនីឲ្យមកហេតុអីខ្ញុំមានទនីអត់ខ្ញុំអត់មានទនីគាត់ខ្ញុំបានមកសែនទេហើយក៏មិនដឹងអាងមិត្តភ័ក្ដិមកនិយាយអត់បើសិនតឡងខ្ញុំមានការខ្វះខាតអុយសិនអឺសពតខ្ញុំព្រីអត់ដងឃើញបាច់ប្រយគឺខ្ញុំសង្កាចិត្តមកតែគ្រាន់លឿចេញមកភ្លីភ្លុងភ្លឹងអូខ្ញុំញាក់សាច់ត្រាត់ត្រាត់ត្រាត់យកទៅពេលខ្លះខ្ញុំចង់ស៊ីតែមកផ្លែខ្ញុំដូរពីកផ្លែហត់មិនក្តៅខ្ញុំនៅតែយងខ្ញុំនៅយងហើយអាលក់ផ្លែហត់អាលើកលេលើកកំប៉ុងលេផងខ្ញុំនៅយងយងយងចាំស្អាតទ្រាំបានណាមិនស្លៀកពីកផ្លែកូនកំប៉ុងខ្លះលោបលុនពី3កផ្លែដល់មែនតែនៅទទួលញាត់ពេកអូតែលេហួរចាយអ្នកខ្លះចង់ដប់ផ្លែខ្ញុំម្នាក់ឯងធម្មតាដូចសពុតក៏ដោយតែយើងប្រើយូរចាស់ដូចគ្នាក៏ប៉ុន្តែយើងអត់ប្រើអាចាស់កាលណាយើងគ្រាន់តែមើលសពុតនឹងរៀងប្រុយហើយធ្លាក់ហើយយើងឡើងប្រើតែមែនទេចង់និយាយទេជាប៉ែយើងមាន2ប្រភេទយើងមាន2ប្រភេទ2ប្រភេទហ្នឹងយើងមានមយូរ៉ាហ្គោលនិងមយូរ៉ាមែនទេអញ្ចឹងសម្រាប់បងស្រីបងស្រីយើងធម្មតាយើងមាន2កន្លែងមានអត់ហ្នឹងហើយអញ្ចឹងបងស្រីបងស្រីខ្លះគឺគាត់ចង់ភ្លេចយូរ៉ានិយាយថ្ងៃហ្នឹងហើយអញ្ចឹងមិនថាយើងមាន2ប្រភេទមកយូរ៉ានិងមកយូរ៉ាហ្គោលចាសម្រាប់មកយូរ៉ាហ្គោលសម្រាប់បងស្រីបងស្រីអូយកញ្ចប់នឹងថ្លៃឯងបងខ្ញុំមិនសូវមានសមត្ថភាពទេអញ្ចឹងយើងមានមកយូរ៉ាចាមកយូរ៉ាមួយទៀតមកយូរ៉ាមួយទៀតគឺតម្លៃសមរម្យចាតម្លៃសមរម្យពីមាន2000 2500 3000ហ្នឹងហើយអញ្ចឹងយើងនិយាយមិនគ្រប់តម្លៃទាំងអស់នឹងអូនិយាយតែមកយូរប៉ុន្តែដោយសារឯងឃើញត្រឡងអត់រំលឹកអញ្ចឹងទៅត្រឡងខាងស្រីជួយរំលឹកទៅដោយសារពេលខ្លះដូចថាចិត្តលោប្រយាវិញម្ដងឥឡូវគឺហ៊ានហើយ
សម្កាសមាការ5000ទៅ10000គឺហ៊ានចាព្រោះឲ្យពេលការក៏មានអត់លុយតិចដែរគឺហ៊ានប៉ុន្តែអ្នកខ្លះគឺគាត់អត់ទាន់មានសមត្ថភាពគាត់ធ្វើការក្រុមហ៊ុនតែប្រាក់ខែ3-400អញ្ចឹងជាងគាត់ទៅការសំអញ្ចឹងគាត់អាចយកថាមយូរ៉ាអញ្ចឹងទៅខ្លះទៀតគឺគាត់ថាមានជំទាវអុកញ៉ាអាដាមគាត់កំពុងមើលហេថ្ងៃការកោម្ដងអញ្ចឹងគាត់មានពីរជំរើសសម្រាប់គាត់ជ្រើសរើសអញ្ចឹងគាត់អាចយកយូរ៉ាក៏បានយូរ៉ាហ្គោលក៏បានដែរចាពីរជំរើសហើយទាំងមយូរ៉ាធំអីទៅអត់ស្អាតទៅអូយមយូរ៉ាក៏ស្អាតដែរចាក៏ស្អាតដែរគ្រាន់តែថាគេបែងចែកជាពីរប្រភេទចាមយូរ៉ានិងមយូរ៉ាហ្គោលមយូរ៉ាហ្គោលគឺអាចថ្មីស្រឡាំងតែម្ដងតែសម្រាប់មយូរ៉ាធម្មតាគឺមិនថាធម្មតាស្អាតទេទៅមើលកប់ទាំងអស់ខ្ញុំពាក់ខ្លះខ្ញុំមើលទៅមកខ្ញុំពាក់អាវសមាងការមយូរ៉ាដែរហ្នឹងបើចាំហ្គោលមកស្អាតហ៎ខ្ញុំពាក់ពេលខ្លះមយូរ៉ាដែរហ្នឹងមានហ្គោលណាមានថែមហ្គោលណាប៉ុន្តែអត់ទេលើយើងណាស្អាតមកបែបហ្នឹងមកបែបម្នាក់ដូចថាជាចាស់ហួយនៅសក់ចាគ្នាតើមួយណាមានរសជាតិជាងគេសួរអញ្ចឹងដឹងឆ្លើយទេសំភួរនេះស្រីសអេឥឡូវមើលអញ្ចឹងថាដូចថាមយូរ៉ាហ្គោលអញ្ចឹងនេះថាស្អាតមកបែបម្នាក់សំខាន់កុំឲ្យតាអឺនៅពេលដែលយើងថ្ងៃយើងស្លៀកពាក់ទៅអាវយើងអត់សពតបាយប្រុយខ្ញុំខឹងណាខ្ញុំនិយាយមែនណាខ្ញុំនិយាយមែនខ្ញុំនិយាយប្រាប់បងប្អូនអស់គ្នាមែនថានៅពេលដែលថ្ងៃការនៅសពតបាយប្រុយបបាក់ទៅខ្ញុំនិយាយពាក្យហ្នឹងទៅរួចណាខ្ញុំនិយាយមែនណាខ្ញុំនិយាយពាក្យហ្នឹងទៅរួចខ្ញុំខ្លាចបងប្អូនខកម្ដងហើយសំខាន់ទៀតមួយទៀតអាតាកូនក៏មិនរវល់ការមករោងឬក៏រៀបចំកញ្ចក់កញ្ចក់និយាយតម្លៃច្បាស់លាស់ទៅពេលថ្ងៃចេញមកធ្វើកលាញ់ឆឹកក៏ប្រហែលដែរណាចាប្រយ័ត្នគ្រប់ប្រយ័ត្នអញ្ចឹងខ្ញុំមិនបាត់ប្រសោតខ្ញុំមានការឆ្លងកាត់អញ្ចឹងខ្ញុំអត់មានប្រាប់សមាការណាទាំងអស់គ្រាន់តែខ្ញុំប្រម៉ូថាសមាការមយូរ៉ាហ្គោលមិនខកបំណងចាមិនខកបំណងគឺយើងផ្ចិតចង់ចាផ្ចិតចង់ពាក់ទាំងសេវាកម្មមេការអីតាមនិយាយទៅរួមតែអ្នកផាត់មុខគាត់ចាប់ផាត់មុខខ្ញុំហ្មងហ្វេនអត់មានឆ្ងល់ថាខ្ញុំឥឡូវផាត់មុខស្អាតថាខ្ញុំឥឡូវផាត់មុខប្លែកប្លែកគឺមានមេជាងចាមេជាងដៃចំណានហ្មងចង់អីចង់ចិញ្ចើមបាក់ខ្ទើខ្ទើចង់អីណាកងកងចង់ចិញ្ចើមបង្វឹកបើមិនផឹកក៏ផាត់ប្លែកគឺចង់បានមិនខ្មៃគឺកំងបានតាមចិត្តគឺគាត់មានទឹកដៃសម្រាប់ថាធ្វើមិនអីតាមតម្រូវតាមចិត្តដែរគាត់កំងនិយាយបងខ្ញុំចង់បានស្រាលស្រាលបែបថៃអូខេបានបងខ្ញុំចង់បានបែបអមរឿងដូចថាស៊ីស៊ីបានទៀតចង់បានផាត់ទៅរឿងដិតដិតកាយកាចក៏បានអត់ទេនិយាយទៅប្រហែលអួតព្រោះការពិតវាឃើញជាក់ស្ដែងភ្នែកហីចាបើយើងនិយាយនឹងអង្គុយអួតអង្គុយអួតគ្នាឯងអង្គុយអួតសំខាន់មើលផ្ទាល់កុំជឿលោកប្រយាហើយចូលមើលភ័យខ្លាំងទៅកុំគេថាទឹកជ្រៅអើយអាយ៉ាត់តែចុះកពើខំងប់ហើយចុះកពើខំងប់អត់រៀនចុះណាខ្ញុំហក់ផ្លោងជាមួយខ្ញុំខ្ញុំហក់ទៅទាំងកែងខ្ញុំហក់ផ្លោងខ្ញុំហក់ផ្លោងទៅទាំងកែងចាម្ចាស់សំអាងការមែនបងគាត់គឺជឿគឺជឿគាត់ក៏ជាម្ចាស់សំអាងការមយូរ៉ានិងមយូរ៉ាហ្គោលហើយក៏ត្រូវជឿដំឡងហើយក៏ត្រូវជឿដំឡងដែរចឹងជួយប្រម៉ូតគ្នាទៅដើម្បីអីមានបានទៅអាតែនបោះអាតែនទេចាអាតែនទេថ្ងៃក្រោយទ្រព្យសម្បត្តិទាំងអស់ទាំងប៉ុន្មានហ្នឹងគឺអាតែនអស់ចាគឺអាតែនទេបានជាខំថ្នាក់នេះនេះខំជួយប្រម៉ូតឲ្យដំឡងនេះកុំយកបងតឡងនេះណាតែគឺតែនេះគឺសិតតនិយាយជាការប៉ះទាំងអស់ចាអត់ទេឲ្យយប៉ែកចង់និយាយថាពេលខ្លះយើងគេហៅថាគេថាបាញ់និយាយឯងគេដឹងថាយើងជឿល្អឯងហើយដូចលេចឹងណាបាញ់និយាយឯងគេដឹងតែលេល្អឯងប៉ុន្តែក៏ត្រូវការនិយាយដែរក៏ត្រូវការប្រម៉ូតក៏គេថាយើងកចាស្មានកាយយើងស្អាតហើយប៉ុន្តែយើងត្រូវការនិយាយដែរបើអញ្ចឹងក៏មិនដឹង
បើយើងអត់និយាយយើងអាំងសម្អាងកាយយើងស្អាតយើងគិតតែពីធ្វើអឺអញអាចខ្វល់សម្អាងកាយស្អាតមកយកមកយកទៅយើងក៏ត្រូវការនិយាយគាត់ដឹងដែរដើម្បីឲ្យគាត់ទៅថាកងក្រមុំផ្សេងផ្សេងទៀតគាត់ទលំទលាយព័ត៌មានទៅគាត់ដឹងព័ត៌មានគាត់បានដឹងពីសម្អាងកាអូមួយហ្នឹងស្អាតអញ្ចឹងគាត់មកយកទៅអត់ខកអំណងហ្នឹងហើយអឺអញ្ចឹងគេថាអឺក៏បើដឹងអើយអើយអីគេអឺបើសម្អាងកាស្អាតខំមិនខំនិយាយទេបើយើងអត់និយាយថាអូយម្នាក់នេះឯងឃើញស្អាងកាមនឹងស្អាតណាស់ប៉ុន្តែមើលទៅដូចរឹកដល់ហ្នឹងអាងទៅសម្អាងកាស្អាតមិននិយាយមិនស្ដីអឺអឺអញ្ចឹងយើងត្រូវនិយាយខ្លះក៏មកគេថាយើងកអញ្ចឹងបងស្រីបងស្រីអាចមកដល់កន្លែងបានសម្អាងកាមយូរ៉ាហ្គោលវៃនិយាយទៅវៃថាសម្អាងកាមយូរ៉ាហ្គោលចេញឡាច់ទៅមើលទៅកាម៉ូដថ្មីហើយមកមើលផ្ទាល់ទៅមើលគុណភាពផ្ទាល់តើកាអានេះថ្មីចាស់សពុតនឹងថ្មីចាស់ហើយមកមើលផ្ទាល់ហ្នឹងមួយផ្ទាល់ណាស់ផ្ទាល់ណាស់តែដល់ពេលថ្ងៃកាដល់ពេលដល់ថ្ងៃណាដល់ថ្ងៃសពុតនេះថាអត់ស្អាតឬក៏សពុតអាចប្រុយមករករឿងខ្ញុំអ្នកលក់លែខ្ញុំតានីឲ្យមករករឿងខ្ញុំអ្នកលក់លែមករករឿងខ្ញុំអ្នកលក់លែអត់មានមកនិយាយអត់មានឯណាអីគេអឺថ្ងៃមកមើលសៀវសពុតស្អាតណាស់សៀវតែពេលថ្ងៃស្លៀកមកហត់បាច់ប្រុយព្រៀតមកបចោលលើម្យ៉ាងដែរមកទៀតតែខ្មៅចាបើថាតែខ្មៅប្រហែលជីឡានទៅបចោលអត់ថ្លៃអត់មាននេះថ្លៃសាំងខ្ញុំចេញទៅទៀតរត់មកលេទៀតមកលេលៀបទៀតឲ្យហ្វ្រីទៀតបើថាសពុតតឡងខ្ញុំបាច់ប្រុយអូខេទាំងកូមទាំងកាទៅសលៀកបំពាក់របស់គាត់ទាំងអស់អានឹងខ្ញុំមានទានីអញ្ចឹងខ្ញុំអត់មានអីទេគឺខ្ញុំចង់ឲ្យបងស្អីប្រុសស្អីបងស្អីទាំងនេះបានថ្ងៃនឹងស្អាតអ្នកមីងដែលកំពុងថាចង់ការកូនឬក៏លោកជំទាវមើលមែនអ្នកមើលមើលលើប្រយាមែនអ្នកធម្មតាទេណាខ្ញុំពីមុនខ្ញុំគិតថាប្រហែលជាអ្នកសាមញ្ញសាមញ្ញមើលខ្ញុំទេព្រោះខ្ញុំលេងសេះអលែលក់ជ្រួតឈួតចឹងអត់មានអ្នកល្អអ្នកត្រឹមត្រូវមើលខ្ញុំតែពេលអឺដល់ពេលកូនចៅតែប្រាប់អ្នកម៉ូតូឲ្យដឹកចឹងណាអូយម៉ែឯម៉ែផ្ទះអ្នកមីងនេះគាត់ផ្ទះគាត់ឡានចង់20ដបងអឺរ៉ៃចង់បាក់កឆ្កែគាត់សាសបៀតសេះឲ្យឡានចង់20សិតតលោកជំទាវអ្នកមីងនេះក៏ទិញលេមែនទេថាអឺដល់ពេលចឹងខ្ញុំមានណាគេខមមិនណែស្អាតសេវាល្អប្អូនថ្ងៃការយកហើយពេញចិត្តណាស់អរស្លាប់ថាអរគុណច្រើនអូនចាហ្នឹងហើយតនីតនីហ្មងខ្ញុំតនីហ្មងខ្ញុំអត់ចាអញ្ចឹងអត់អីទេអញ្ចឹងឥឡូវយើងប៉ុណ្្នឹងណាយើងគ្រាន់ថាចង់បញ្ជាក់ទៅឲ្យកូនក្រុមកូនកន្លោះដែលគាត់ធ្វើការរៀបមង្គលការនៅចុងឆ្នាំហ្នឹងពេលដែលចប់ជំងឺ Covid ហ្នឹងអញ្ចឹងខាងសម្អាងកាមយូរ៉ាហ្គោលមាន discount ពិសេស 20% ច្រើនហ្នឹងហើយនិយាយតែជីទូទៅរាល់ដងគឺតម្លៃនេះពេញតែថ្ងៃហ្នឹងអញ្ជើញតឡងមកជួយប្រម៉ូសិនមកជួយប្រាប់ដល់អតិជនហ្នឹងណាព្រោះដំណឹងល្អ discount 20% ច្រើនហ្នឹងច្រើនហើយណាមួយសម្អាងកាស្អាតទេបើអត់ស្អាតបើចុះដល់ 50% ខ្ញុំយកដែរត្រូវហើយឥឡូវខ្ញុំនិយាយត្រង់មែនអត់ត្រូវហើយអ្នកមើលបប300អ្នកជាងតបបញ្ចុះឯង 50% ក៏ខ្ញុំបញ្ចុះដែរបើវាអត់ស្អាតនិយាយទៅមិនអួតទេបើសិនជាមិនបញ្ចុះគុំមិនខ្វះអ្នកមកកក់ដែរចាហើយមួយទៀតសម្រាប់ស្មានការគឺអត់មានអីណាដាច់កលេសកលោះអីដាច់អីណាអត់ទេអត់ទេទេណូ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 អញ្ចឹងបងស្រីបងស្រីអឺបាច់ជឿខ្ញុំពេកទេចាចាបាច់ជឿខ្ញុំពេកទេព្រោះខ្ញុំពេកកលណាត់ខ្ញុំវាអត់មានឆ្អឹងអញ្ចឹងខ្ញុំក្លោបផ្លាប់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 ចុះបាច់ជឿខ្ញុំហ៎មកមើលផ្ទាល់វាយភ័យគឺរ៉ាកូលមើលចាពេញចិត្តមុតណាយកមុតនឹងចាអត់ពេញចិត្តមុតក៏មកថ្មីដាក់ធឿយកទៀតយកចាខេតអូនអូនអាចចាំឆាកចូលឆាតមកណាចាំគេដល់ព័ត៌មានអូនអាចតាមនឹងចាហើយខ្ញុំនិយាយតែម៉ានមកជឿខ្ញុំឯងសំខាន់កាច់ឲ្យស្ដាយហើយបើសិនជាថ្ងៃកានឹងសពុតបាច់ប្រយបាច់អីរឿងខ្ញុំចារឿងខ្ញុំណា
ខ្ញុំមានទទួលខុសត្រូវដោយសារអីខ្ញុំបានមកអង្គុយមកផ្ទាល់ទីមួយទីពីរស្លៀកខ្ញុំក៏ស្លៀកថ្ងៃទី1ដឹងអូយសមាងការស្អាតមែនតើស្អាតសាហាវស្អាតតាំងពីខ្ញុំមិនទាន់មកស្លៀកតាំងពីមិនទាន់ស្គាល់គាត់ដល់ពេលស្គាល់ទៅខ្ញុំមិនដែលឃើញសម្អាតអូយសុំទោសចាស់ខ្ញុំខកឃើញលាភ្លឹងចេញមកសពុតខ្ញុំក៏ឃើញអូយខ្ញុំនិយាយវាសាស្រឡាញ់ស្រឡាញ់មែនតើក៏ស្រឡាញ់ឃ្លានការហ្មងឃ្លានចង់មកប្តីហ្មងឃ្លានហ្មងឃ្លានយកទៅត្រិចព្រោះអីដល់ពេលយើងការមិនយល់បានពាក់ទៅហ្នឹងហើយតែឡៃពាក់អីមិនការក៏នៅពាក់បានទេឃើញអត់អីតែចង់ពាក់មួយមនុស្សដែលយើងស្រឡាញ់ណាតែឡងនេះពាក់មួយតឡងអូខេអូខេអញ្ចឹងអរគុណសម្រាប់ការតាមដានហើយអរគុណសម្រាប់ការចូលចិត្តហើយអរគុណសម្រាប់ការគមត្រសម្អាងការមយូរ៉ាកោបងស្រីបងស្រីនឹងជឿជាក់នៅលើសម្ដីចាទី1សម្អាងម្ចាស់សម្អាងការទី2លើប្រជាហើយសង្ឃឹមថាបងស្រីបងស្រីក៏ដូចជាលោកជំទាវអ្នកមីងក៏ដូចជាអាយឧត្តមអង្គាបងអមពុកម៉ែបងប្អូនទាំងអស់គ្នាចាគឺមានគ្រប់ឋានៈសតពបុណ្យស័កចាចង់បានសម្អាងការដែលស្អាតស្អាតកុំភ្លេចសម្អាងការមយូរ៉ាហ្គោលយូរ៉ានិងមយូរ៉ាហ្គោលចានិងសម្អាងការមយូរ៉ានិងមយូរ៉ាហ្គោលមានខ្នាតធម្មតានិងខ្នាតស្តង់ដារអន្តរជាតិអូខេចាចង់អរគុណមែនតើសម្រាប់ការតាមដាននិងចូលមើលអរគុណជំរាបលាបាយ